ដែលឡែកលោកអុកញ៉ាទុយគីត្រូវបានសមាជិកសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់ជាបោះឆ្នោតជ្រើសតាំងជាប្រធានសភាពាណិជ្ជកម្មខេត្តបន្តទៀតសម្រាប់អាណត្តិទី 3 ក្រសួងពាណិជ្ជកម្មរដ្ឋបាលខេត្តនិងសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់បានរៀបចំពិធីបោះឆ្នោតជ្រើសរើសប្រធាននិងសមាជិកសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់សម្រាប់អាណត្តិ 3លើកទី 1កាលពីថ្ងៃទី 25ខែធ្នូឆ្នាំ 2022ក្រោមវត្តមានរបស់ឯកឧត្តមកឹមមាសុកសីហាអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មលោកងួនប៉ោសេងចាអភិបាលរងខេត្តពោធិ៍សាត់ដោយនៅក្នុងនោះចាលោកអុកញ៉ាទុយគី ត្រូវបានបោះឆ្នោតជ្រើសតាំងជាប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់បន្តសម្រាប់អាណត្តិ3លើកទី1ការបោះឆ្នោតជ្រើសរើសប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់បន្តសម្រាប់អាណត្តិ3លើកទី1នេះគឺមានពីការិយាល័យដែលមានអ្នកចាំមកបោះឆ្នោតចំនួន 159នាក់ដែលស្មើនឹង72%ចំនួននៅក្នុងបញ្ជីបោះឆ្នោត222នាក់ ដែលបេក្ខជនឈរឈ្មោះគឺមានចំនួន 12 រូបដោយនៅក្នុងនោះជាប់ឆ្នោតចំនួន 8 រូបជាឆ្លងតាមលទ្ធផលនៃការបោះឆ្នោតនេះសមាជិកចាស់ទាំងចាស់ទាំងថ្មីគឺមានចំនួន 15 រូបដែលការបោះឆ្នោតជ្រើសតាំងលោកអុកញ៉ាទុយគីគឺជាប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់សម្រាប់អាណត្តិទី 3លើកទី 1 ជាលោកអុកញ៉ាទុយគីប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់ថ្មីបានបដិញ្ញាថានឹងខិតខំគៀងគររោគវិនិយោគគុណចាវិនិយោគ ចំណែកវិនិយោគដើម្បីមកចាអភិវឌ្ឍនៅក្នុងខេត្តពោធិ៍សាត់ដោយឡែកលោកងួនប៉ោសេងអភិបាលរងខេត្តនិងលោកកឹមមាសសុកសីហាអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានលើកឡើងថាការរៀបចំពិធីបោះឆ្នោតជ្រើសរើសសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់នេះស្របតាមការណែនាំរបស់ក្រសួងពាណិជ្ជកម្មព្រោះថាប្រធានសភាពាណិជ្ជកម្មខេត្តគឺជាក្បាលម៉ាស៊ីនយ៉ាងសំខាន់នៅក្នុងការជួយដល់ការអភិវឌ្ឍវិស័យកសិកម្មចាវិស័យពាណិជ្ជ
tam bây giờ ca kiên cố nhận vị định dục một bản đạc tôn rưu có thừa chỉ và cam đời tốt trên đường bay bằng cao ca nghĩa nâng bằng cao phạm chống nốt đó là bởi chiếc bắt nâng khai phòng đài.